មកតែបាយឆាមានអត់ទេបើជឿដាក់ចាចាំទៅទៅនិយាយលុយតាមមិនអោយទេអត់ទេឡប់អត់ទៅបួយតាអត់ទៅបួយអោយទៅបួយតាអត់ចៃលៃຕົកអត់ຕົកចៃអត់ទាំងបាយញ៉ាំមើលនិយាយຕົកចៃចឹងបាយបងញ៉ាំបងដល់បងបងមកញ៉ាំអានោះទីយ៉ាទីយ៉ាមកដល់ទីថាចាស់ចាស់ញ៉ាំបាយហងទីញ៉ាំមើលហើយដល់ទីហើយដល់ហើយអត់ទៅអានេះនេះនេះបងនេះមែនអានេះហងទីបងបងនេះដល់បងបងបងដល់ទៅបាយបងបាត់អបអស្ទះចាលោកអមានកែរតើមានស្មាតទៀតពូមានអលោកអាលោកលោកលាក់មានអត់អាអត់ដាក់ពូមានអត់ណាមានដាក់ចាំអោយទៅចាហត់ហើយរងុកមានមានដាក់ទៅទៀតទៅហើយមកដាក់ដៃទៀតបាទចាំ ចាំ ចាំ នេះទេ